ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកស្លសម្លប្រហាខ្មែរយើងបងប្អូនហើយថ្ងៃនេះគឺស្លខ្មែរយើងរៀងប្លែកទីណាបងប្អូននេះនំបញ្ចុកបងប្អូននំបញ្ចុកនេះគឺជាកញ្ចប់ណាតែយើងយកមកស្រស់វាយើងដាំទឹកក្តៅឲ្យពុះហើយយើងដាក់នំបញ្ចុកចូលយើងស្រស់វាប្រហែលជា20នាទីបងប្អូនមិនឆ្អិនគឺថាយើងរនំបញ្ចុកថ្មីថ្មីដូចនៅស្រុកខ្មែរយើងលក់អត់មានទេបងប្អូនតោះទៅធ្វើខ្លួនឯងឥឡូវឆ្អិនហើយយើងយកមកលាយលាងទឹកត្រជាក់បងប្អូនហើយយើងពូតឲ្យស្ងួតទៅយើងដាក់ក្នុងកញ្ច្រែងនេះនំបញ្ចុកមានអីមួយយ៉ាងតែនំបញ្ចុកយើងធ្វើខ្លួនឯងបងប្អូនសំបីតាខ្ជាយក៏អត់មានខ្ជាយថ្មីដែរបងប្អូនគឺខ្ជាយនៅក្នុងក្លោបងប្អូនហើយយើងយកមកឲ្យវាជាដុំដុំទៅហើយយើងយកមកកិនជាមួយនឹងស្លឹកក្រូចសើចស្លឹកត្រីមានម្ទេសខ្ទឹមសខ្ទឹមក្រហមបងប្អូនព្រោះយើងលាយចូលគ្នាទៅយើងយកទឹកកិនបងប្អូននេះកិនរួចរាល់ហើយនិយាយថាពណ៌ល្អណាបងប្អូនឯសម្លខ្មែរយើងឆ្ងាញ់ឆ្ងាញ់នឹងគ្រឿងហ្នឹងហើយបងប្អូនមកថាអត់មានគ្រឿងគឺថាអត់ឆ្ងាញ់ទេហើយសាច់មាន់នេះគឺសាច់មាន់ខ្ញុំទិញពី Costco មកយើងញ៉ាំនៅសាលត្រូងយើងទុកយកមកស្លនំបញ្ចុកបងប្អូនទឹកក្តៅពុះឲ្យបងប្អូនយើងលាយនឹងទឹកគ្រឿងដែលយើងកិនរួចរាល់ហើយបងប្អូនហើយយើងដាក់ចូលទៅហើយបន្ទាប់មកសាច់មាន់ដែលយើងបេះពីត្រូងមកបងប្អូនសាច់មាន់ទៅទី Costco ហើយយើងយកវាទៅបុកតែយើងបុកវាកុំឲ្យម៉ត់ពេកបងប្អូនម៉ត់ពេកអត់សូវឆ្ងាញ់ទេហើយយើងដាក់ចូលទៅក្នុងសឡហើយយើងដាក់នេះលីស្ករត្នោត2ដុំទុយទុយបងប្អូនយើងដាក់ប៊ីចេងបន្ទាប់មកយើងដាក់អំបិលហើយយើងថែមនឹងស៊ុបមាន់កណ្ដោ2ស្លាបព្រាបងប្អូនហើយបន្ថែមនឹងទឹកត្រីហើយខ្ញុំលាយនឹងទឹកប្រហុកដែរបងប្អូនតែខ្ញុំទឹកប្រហុកនេះខ្ញុំប្រើជាដបតែយើងបុកជាមួយនឹងបុកល្ហុងបងប្អូននេះបោះឡាវបោះថៃដែលគេចូលចិត្តប្រើបងប្អូនពួកទឹកហុកនេះជាទឹកឈ្ងុយហើយម្យ៉ាងដែរបងប្អូនឆ្ងាញ់បងប្អូននេះខ្ញុំលាយជាមួយនឹងខ្ទិះដូងមួយកំប៉ុងបងប្អូននេះខ្ញុំជួយចិត្ត5ម៉ាក់នេះល្អបងប្អូននេះយើងចាក់ចូលមួយកំប៉ុងហើយនំបញ្ចុកនេះខ្ញុំលាយជាមួយនឹងប៉ាត់ត្រីដែរពួកឯកូនជួយចិត្តញ៉ាំប៉ាត់ត្រីអញ្ចឹងយើងដាក់លាយនឹងប៉ាត់ត្រីពេលយើងស្លនំបញ្ចុកជាមួយសាច់មាន់លីប៉ាត្រីនឹងញ៉ាំឆ្ងាញ់មួយយ៉ាងដែរបងប្អូនមកយើងមកដល់ស្រុកនេះហើយគឺស្លអីរៀងប្លែកប្លែកទីបងប្អូននេះយើងបន្ថែមជាមួយនឹងស្លែកដីដែរបងប្អូនឲ្យឈ្ងុយឆ្ងាញ់ហើយបន្ថែមនឹងស្លឹកខ្ទឹមទៀតបងប្អូនថាស្លឹកខ្ទឹមចូលរឹតតែឈ្ងុយហើយឆ្ងាញ់ទៀតបងប្អូននេះសម្លប្រហើរស្លរួចហើយបងប្អូនឃើញទេឆ្ងាញ់ម្យ៉ាងដែរបងប្អូនញ៉ាំស្លប្លែកមានសាច់មាន់លីប្រហិតត្រីបងប្អូនស្លញ៉ាំចឹងទៅប្លែកឆ្ងាញ់ម្យ៉ាងណាសម្រាប់អ្នកនៅស្រុកក្រៅណាបងប្អូនញ៉ាំស្លប្លែកចឹងទៅញ៉ាំឆ្ងាញ់ម្យ៉ាងដែរហើយឥឡូវស្លរួចរាល់ហើយហើយយើងចាប់ផ្ដើមដាក់ល្បោយនៅខាងរត់ខ្ញុំងាយរោបានទយងជាយបងប្អូនគឺខ្ញុំប្រើជាស្បៃក្រោបជំនួសវិញនេះមានតសក់មានជីស្ដាយបដោចឹងណាបងប្អូនហើយយើងដាក់នំបញ្ចុក3ជ្វាយទៅចូលនិយាយថាពេលស្លចឹងណានំបញ្ចុកចឹងស្លប្រហើរខ្មែរយើងនិយាយថារសជាតិឆ្ងាញ់ណាបងប្អូននេះនិយាយថាឈ្ងុយហ្មងបងប្អូន
គាត់ថាដួសដាក់ហ្នឹងគឺថាឃ្លៀនបាត់ហើយបងប្អូននេះដាក់ម្ទេស2គ្រាប់ខ្លាច់អត់សូវហឹរចឹងលាយថែមម្ទេសឆ្អើរទៀតបងប្អូននេះគឺថាឆ្ងាញ់ណាស់បងប្អូនសម្លខ្មែរយើង។